Bon, je me répète en anglais. Bonjour à toutes et à tous. J'espère que vous allez très très bien. Donc, dans cette vidéo, je vais vous présenter une très très bonne leçon. Donc,ថ្ងៃនេះគឺខ្ញុំមានមេរៀនមួយដែលល្អមែនតើហើយក៏វាសំខាន់ដែរណាសម្រាប់អ្នកដែលសិក្សាភាសាបារាំងសូមអ្នកទាំងអស់គ្នាមើលជាមួយខ្ញុំណានៅពេលនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ article défini ជាមួយនឹងនាមដែលជាប្រទេសណាឬក៏យើងនិយាយថាការប្រើប្រាស់ article défini ជាមួយនឹងឈ្មោះប្រទេសនានានៅលើសកលលោកណាសូមអ្នកទាំងអស់គ្នាមើលជាមួយខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាមុននឹងចាប់ផ្ដើមខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាបង្កើតឧទាហរណ៍ខ្លះៗណាដែលតាក់ទងជាមួយនឹង article défini និងប្រទេសឥឡូវសូមអ្នកទាំងអស់គ្នាមើលឧទាហរណ៍របស់ខ្ញុំណា Par exemple j'aime le Cambodge J'aime le Cambodge គឺមានន័យថាខ្ញុំស្រឡាញ់ប្រទេសកម្ពុជាd'accord ឧទាហរណ៍ទី2 Le Cambodge est un pays magnifique ប្រទេសកម្ពុជាជាប្រទេសមួយដ៏អស្ចារ្យd'accord ឧទាហរណ៍ទី3ឧទាហរណ៍ទី3 Je vais visiter la France Je vais visiter la France ខ្ញុំនឹងទៅលេងប្រទេសបារាំង d'accord Je veux traverser le Cambodge à vélo ខ្ញុំចង់ធ្វើដំណើរឆ្លងកាត់ប្រទេសកម្ពុជាដោយជិះកង់ឧទាហរណ៍ទី5 Je voudrais continuer mes études aux États-Unis ឬក៏យើងនិយាយថា Je veux visiter les États-Unis ខ្ញុំចង់ទៅលេងសហរដ្ឋអាមេរិកតោះគ្នាឧទាហរណ៍ខ្ញុំទាំងប៉ុន្មាននេះគឺចង់អ្នកទាំងគ្នាកំណត់សម្គាល់ទៅលើ article défini ដែលខ្ញុំបានប្រើឧទាហរណ៍ថា Cambodge ប្រទេសកម្ពុជាខ្ញុំប្រើ le Cambodge ឧទាហរណ៍ថាប្រទេសបារាំង la France ខ្ញុំប្រើ article défini la ឧទាហរណ៍ថាសហរដ្ឋអាមេរិកខ្ញុំប្រើ les États-Unis គឺខ្ញុំប្រើ article défini les d'accord ជាតោះនេះសួរថាសំណួរសួរថាតើពេលណាយើងប្រើ le ពេលណាយើងប្រើ l'apostrophe ពេលណាយើងប្រើ la ពេលណាយើងប្រើ les នៅពីមុខឈ្មោះប្រទេសនៅលើសកលលោកតើសំណួរសួរទៀតថាតើប្រទេសទាំងអស់នៅក្នុងសកលលោកនោះជាភាសាបារាំងសុទ្ធតែមាន article ទាំងអស់មែនទេអូខេឥឡូវនេះសូមអ្នកទាំងអស់គ្នាទស្សនាជាមួយខ្ញុំចំណុចទី1ដែលយើងនឹងសិក្សាទៅបណ្ដាប្រទេសដែលប្រើប្រាស់ article défini là អូខេសូមមើលជាមួយខ្ញុំ En général les pays terminés តោះនេះនៅពេលនេះខ្ញុំប្រើ pays terminé គឺខ្ញុំចង់ប្រើថា les pays qui se terminent par d'accord ប៉ុន្តែខ្ញុំទៅសេចេះដើម្បីឲ្យកាត់ឲ្យខ្លីណា par eux on utilise l'article défini là តោះនេះចំណុចទី1នេះគឺខ្ញុំមានន័យថាខ្ញុំចង់និយាយថាជាទូទៅបណ្ដានាមដែលជាប្រទេសឬក៏ប្រទេសទាំងឡាយណាដែលបញ្ចប់ដោយ គឺយើងប្រើ article défini là តោះនេះជាទូទៅទេណាបងប្អូនមិនមែនមានថាទាំងអស់ទេd'accord ជាទូទៅប្រទេសដែលបញ្ចប់ដោយ គឺយើងប្រើ article là សូមអ្នកទាំងអស់គ្នាមើលឧទាហរណ៍ La Chine ប្រទេសចិន La Belgique ប្រទេស Belgique La Hongrie ប្រទេស Hongrie La Turquie ប្រទេស Turquie ទៅនៅឃើញទាំងប្រទេសទាំងអស់ប្រមាណនេះគឺសុទ្ធតែជាប្រទេសដែលបញ្ចប់ដោយ អញ្ចឹងខ្ញុំប្រើ article là d'accord La Chine La Hongrie La Turquie La Belgique d'accord តោះនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតណាខ្ញុំនិយាយបែបនេះគឺមិនមែនមានថាឲ្យតែគឺសុទ្ធតែប្រើ là ទេតោះនេះសូមមើលករណីលើកលែងមួយចំនួននៅចំណុចបន្តបន្ទាប់
ok chứ tao nói chấm nằm đó phía tràn en général chỉ tu tư prote đại thật sự chỉ biết sao barang phải chọc đòi ở cứ dùng pra article là hả hồi dương tay nên dạy tham prote phết sray nó tao nói complex á biết sao barang cứ miên phết nữa ok xong bây giờ prote còn miên prote phết pro prote phết sray hay prote phải hô vào chân này hay prote là tiết ăn miên article thế ok chứ xong mơ bắt đầu tiền en général les pays terminés par une lettre différente de eux តោះនេះសូមមើលមែនតើណាចំណុចនេះគឺថាជាទូទៅប្រទេសទាំងឡាយណាដែលបញ្ចប់ដោយអីក៏ដោយឲ្យតែខុសពីស្រៈអឺណាឲ្យតែខុសពីអក្សរអឺគឺយើងប្រើ article le ណាតោះនេះ en général ណាគឺយើងប្រើ article le ជាឧទាហរណ៍មានន័យថាម៉េចតោះនេះឲ្យតែប្រទេសហ្នឹងបញ្ចប់ដោយអីក៏ដោយខុសពីអឺគឺយើងប្រើលើប៉ុន្តែតោះនេះសូមមើលណាមិនមែនបែបហ្នឹងទាំងអស់ទេណាពីព្រោះថាតោះនេះសូមចង់ចាំថាភាសាបារាំងគឺតែតែមានគេហៅថា regular មានថាជាទ្រឹស្ដីណាជាការកំណត់សម្គាល់អញ្ចឹងហៅមកប៉ុន្តែតែតែមានករណីលើកលែងណា cas particulier cas exceptionnel ដែរក៏ចឹងរៀនភាសាបារាំងត្រូវតែត្រៀមចិត្តទទួលស្គាល់អំពីគេហៅថាលក្ខណៈជាទូទៅហើយនឹងលក្ខណៈករណីលើកលែងអូខេអញ្ចឹង complex ណា complex ចំណាំកន្លែងហ្នឹងជិះយើងមើលឧទាហរណ៍ le Chili យើងឃើញបញ្ចប់ដោយ e មិនមែនបញ្ចប់ដោយទេចឹងយើងប្រើលើ le Japon បញ្ចប់ដោយ n មិនមែនដោយទេយើងប្រើ le Japon le Sénégal le par exemple ប្រទេសផ្សេងទៀតណាឲ្យតែខុសពីអូខេចឹងតោះនេះឃើញឡាលើអូខេចឹងតោះនេះសំខាន់ណាស់សូម្បីតែប្រទេសក៏មានលើឡាដែរអញ្ចឹងកុំភ្លេចបន្តទៀតចំណុចនេះក៏សំខាន់ដែរបងប្អូន tous les pays qui commencent par une voyelle មានន័យថាម៉េចចំពោះប្រទេសទាំងឡាយណាដែលផ្ដើមណាដែលសរសេរផ្ដើមដោយស្រៈណាមួយណាឲ្យតែស្រៈបងប្អូនអញ្ចឹងយើងដឹងឲ្យស្រៈនៅក្នុងភាសាបារាំងណាមាន6អូខេអូខេស្រៈ a ស្រៈ o ស្រៈ e ដល់ក៏ស្រៈ v y ចឹងយើងមើលចឹងបើសិនជាឲ្យតែប្រទេសទាំងឡាយណាដែលផ្ដើមដោយសំទោសដោយស្រៈណាមួយគឺយើងប្រើ article l'apostrophe តោះនេះ l'apostrophe តោះនេះគួរតែយល់ថាហេតុអីបានយើងប្រើ l'apostrophe ដោយសារតែ នេះ apostrophe កន្លែងនេះវាអាចថាលើវាអាចថាឡាមែនទេអាចលើឬក៏ឡាប៉ុន្តែវាខ្លាចទៅជា apostrophe នេះដោយសារតែពាក្យជានាមណាឲ្យតែនាមហ្នឹងមិនថានាមជាប្រទេសនាមវត្ថុនាមអីទេឲ្យតែនៅពីក្រោយវាហ្នឹងផ្ដើមដោយស្រៈគឺយើងត្រូវតែលុបស្រៈស្រៈឬក៏ស្រៈ a របស់ apostrophe ហ្នឹងចោលទៅហើយយើងដាក់ apostrophe មកវិញអូខេជឿទៅថាប្រទេសគេl'Angola ប្រទេស Angola l'Égypte ប្រទេស Égypte l'Irlande ប្រទេស Irlande អូខេ l'Italie ប្រទេស Italie តើនេះឃើញប្រទេសទាំងប្រមាណដែលខ្ញុំលើកជាឧទាហរណ៍នេះគឺសុទ្ធតែផ្ដើមដោយស្រៈ a ស្រៈ ឬក៏យើងហៅថាអក្សរទាំងពីរគឺសំឡេង a ស្រៈ a ណាស្រៈ e ស្រៈ e ហើយមានច្រើនទៀតណាអាល្លឺម៉ង់ទៅអូខេអេស្ប៉ាញអូខេសុទ្ធតែផ្ដើមដោយស្រៈchứយើងប្រើ article l'apostrophe được không តោះនេះបន្តមកទៀត les pays au pluriel ចំពោះប្រទេសទាំងឡាយណាដែលជាប្រទេសពហុវចនៈគឺយើងប្រើ article les ឧទាហរណ៍ថា les États-Unis សហរដ្ឋអាមេរិក les Pays-Bas ប្រទេសហូឡង់ les Philippines ប្រទេសហ្វីលីពីនណាតោះនេះឃើញ les Pays-Bas les Philippines les États-Unis etc គេមានច្រើនទៀតណា Maldives អីចឹងមកណាចឹងប្រទេសទាំងអស់នោះគឺសុទ្ធតែជាពហុវចនៈអញ្ចឹងយើងប្រើ article les តោះនេះឃើញណា article les តោះនេះសូមមើលកន្លែងសំខាន់ណាចំណុចប្រុងប្រយ័ត្នតោះនេះសូមមើលចំណុចប្រុងប្រយ័ត្នណានៅពេលនេះខ្ញុំដាក់សញ្ញាប្រុងប្រយ័ត្នមួយតោះនេះសូមមើល le Cambodge le Mexique le Mozambique le Zaïre តោះនេះហេតុអីបានជាខ្ញុំកំណត់សម្គាល់កន្លែងនេះថាជាចំណុចដែលយើងគួរតែប្រុងប្រយ័ត្ន
ពីព្រោះទាំងអស់នេះសូមកលេចមើលប្រទេសទាំងអស់នេះគឺសុទ្ធតែបញ្ចប់ដោយប៉ុន្តែ article របស់វាវិញគឺយើងប្រើ article គេ le តោះនេះគឺជាកំណត់សម្គាល់មួយដែលយើងត្រូវទៅចាំពីព្រោះថាចំណុចទី1នេះយើងនិយាយថាប្រទេសទាំងឡាយណាដែលបញ្ចប់ដោយគឺយើងប្រើ article la ប៉ុន្តែប្រទេសទាំង4នេះបញ្ចប់ដោយប៉ុន្តែយើងប្រើ le ទេមិនមែនប្រើ la ទេវាជាប្រទេសភេទប្រុសតោះនោះឃើញទេ le Cambodge le Mexique le Mozambique le Zaire តោះនេះ Zaire នេះបច្ចុប្បន្ននេះគេហៅថាសាធារណរដ្ឋកុងហ្គោនគរយើងហៅថាកុងហ្គោអូខេចំណុចផ្សេងទៀតទាំងនេះយើងគួរតែយល់ដែរគឺបណ្ដាប្រទេសដែលជាដែនដីកោះភាគច្រើនណាដែលជាដែនដីកោះមិនមាន article ទេអូខេឧទាហរណ៍ប្រទេស Cuba អត់មាន article អត់អាចប្រើ le ប្រើ la ប្រើ apostrophe ឬក៏ប្រើ le ទេណា Singapore សង្ហបុរីដល់ក៏អូខេចឹងខ្ញុំសង្ឃឹមថាមេរៀននេះគឺអាចបង្ហាញអ្នកទាំងគ្នាអាចធ្វើអ្នកទាំងគ្នាយល់ច្បាស់អំពី article មួយចំនួននៅពេលដែលយើងប្រើប្រាស់ប្រទេសជាពិសេសនៅវីដេអូបន្តបន្ទាប់នេះគឺយើងនឹងសិក្សាទៅលើប្រទេសនីមួយដែលយើងប្រើជាថ្នាក់ណាចឹងទាំងគ្នាមេរៀនបន្តបន្ទាប់ទៀតគឺសុទ្ធតែជាមេរៀនសំខាន់ដែលមានតំណែងគ្នាដែរក៏រាល់សំណួរអ្នកទាំងនេះអាចបញ្ចេញមតិឬក៏សួរខ្ញុំនៅក្នុង commentaire ណា comment ណាអ្នកទាំងនេះអាច comment សួរខ្ញុំបានអូខេហើយខ្ញុំនឹងព្យាយាមឆ្លើយទៅតាមលទ្ធភាពដែលអាចធ្វើទៅបានណាអូខេ Merci beaucoup d'avoir regardé on se voit la prochaine vidéo au revoir bonne journée